bất thờ nâng một nông các cái tế ta gọi là si lê chân còn mình tùm nổ bọc quạt chừng một chất này upon the edge of the void. ហើយពួកបកគាត់ពីក្រុមមកស្លុតហ្នឹងឯងគេខោនគេខោនធើគេអត់បានហើយនៅពេលគេចេញ10 pick មកហើយអត់មានអីសប្រាយគេទៀតបាទខ្លាចដែរបាទ10 pick ចុងក្រោយលោតា12ហ្នឹងបាទហ្នឹងព្រោះថាឥឡូវយើងមើលជាមួយនឹងពួកហេរ៉ូនេះពិបាកចូលដល់52ហ្នឹងយេអញ្ចឹងបើសិនជាមានសល់ការចាបើហៀនដល់pick ហ្នឹង ត្រេសឡាជាជំរឿសល្អឬក៏គាត់គិតថាអាចនឹងជារ៉ូតអីផ្សេងដើម្បីយកមកលេងត្រេសឡាឲ្យឌីក្រុមទៅហើយចាំងកលឡាបេនក៏ជាជំរឿសមួយដែរឡូតាហ្គូឡែនរ៉ូចឺចាំងកលឡាលូណូហ្គូឡែនទូណាហ្គូឡែនកត់ចាញ់មកឈូឈូអត់ Bơ khóc Châu tới miền ai lưu tọc vậy Chẳng biết châu Vừa châu anh nhỏ hay Nhỏ rô chơ đến Anh lưu nọc cái nhỏ tầm tích nâng ai chẳng off Purify Bà Hay bà sân dì lưu nọc Purify Combo Kheo order chẳng Yes Chẳng lên ta bác order Bác ta khe estimate hay Bà bạc rút mình tên bà sân lên Purify Bà Chùm rơ Châu chia chùm rơ ta lo một pot Châu của bán ca cha các bạn này Pi này lo perfect chưa mà Galaxy Legend អាចនឹងរើសហេរ៉ូមួយណាដែលជា Roamer សម្រាប់ game ទី 2 របស់គាត់ផងដែរឈូបាទជាមួយនឹងទាញឈូយកមកលេងវិញម្ដងខណៈដែលជំនន់ឈូរបស់ Cadence នេះគឺមិនមែនឈូដែលធម្មតាទេដែលយើងបានស្គាល់ហើយថាplayer ម្នាក់នេះគឺក៏ចូលចិត្តលេងជាមួយនឹងទម្រង់ pick off ដូចគ្នាដូចជាការចាដូចជាគូហ្វ្រាដូចជាជំនន់ឈូហ្នឹងគឺគាត់អាចលេងនៅ តាមពីគាត់នឹងម៉េកមកយល់ទៅតាមពីគាត់នឹងម៉េកមកប៉ុន្តែសម្រាប់កាដែនសាអីដែលគាត់ល្អជាងគេបំផុតហ្មងគឺនៅពេលដែលគាត់ចេញពីម៉េកហើយទៅដល់ជាមួយនឹងឌីរ៉តំបងរបស់អារ៉ូនេះហ្នឹងគឺគាត់លេចខ្លាំងបោះអញ្ចឹងឥឡូវនេះជាមួយនឹង him comparison by early to mid game potential 4.4 ដូចគ្នា late game potential 5.2 4.4 damage potential 6.4 6.3 survival ability 6.8 និង 6 crowd control 6 និង 5.6 pushing potential 6.4 និង 8 ចំ 8 ខាង Diro ច្រើន ថា Galaxy ច្រើន មែន pushing potential 6.4 និង 8 ចុច wow hero synergy 5.1 និង 6.9 line up rating season មានតែ 4.9 តែប្រាប់តែ Galaxy Legend មានរហូតដល់ 7ចុច1ផងដែរ wow Galaxy ច្រើនដែរតាមប្រកបល្អមែន game នេះចាំមើលអាចនឹងរត់អីដែរអត់ព្រោះសារមួយមួយសារទីដើម្បីគ្នាចុចណាមិញក៏ស្វាគមន៍អ្នកគ្នាមកកានជំនួស Break Killer Season សប្តាហ៍ទី2ជាមួយនៅថ្ងៃទី1គូទី3ដែលជាគូកូនបើ Season ជាមួយនឹង Galaxy Legend បាទចូលមកភ្លាមៗជាមួយនឹងការ farm យកម្នាក់ Purple Bird ក៏ដូចជាមួយទៀត Orange Bird ប៉ុន្តែយើងមើលជាមួយនឹងការឆ្នៃ Spell វិញសម្រាប់ Vicky គាត់ជ្រើសរើសជាមួយនឹង Purify ក៏ដូចជា Shadow នៅតែបន្តការយកជាមួយនឹង Vincent ដូចគ្នាបាទចាំមើលមើល game នេះជាមួយនឹង Kiki គឺកាចដែរទេបាទខាង Flick ជាមួយនឹងការ performance រហដងយើងធ្លាប់បានដឹងហើយថាជាមួយនឹង Roger នៅពេលដែលគាត់លេងរហដងគឺកាចដែរបាទ performance ជាមួយនឹង Roger របស់ Flick ក៏មិន noy ដូចគ្នាអញ្ចឹងនៅក្នុង game នេះគឺមានលទ្ធភាពគ្រប់គ្រាន់ជាមួយនឹងការដើរ lane មួយស្មើជាមួយនឹង Harold ហ្នឹងលូនុកគឺវាតែមហើយបាទនៅក្នុង game ក៏ដូចជា mid game ជាមួយនឹង Harold បើសិនជា individual មួយស្មើបាទបាទប៉ុន្តែ game នឹងទៅជាណាក៏យើងមិនតនឹងដូចគ្នាចាំមើលមើលជាមួយកាដែនសាក្លុកបានដល់កម្រិតណាបាទជាមួយកាដែនសាឈូកាដែនសាជាមួយនឹងឈូ OP មួយណារៀងអេមជាងបាទប៉ុន្តែឈូ OP គេអេមស្រីមួយហើយហើយនៅឡើយតែឈូកាដែនសាតែប៉ុណ្ណោះបាទបុចណុកមួយរាក់នួងអ៊ូស្នាភីរភូមិណុកមួយប្រែនប្រយ100ទ្វីអត់មានណុកត្រូវណាគេមកបៀកត្រែងចាញ់តែត្រីដូម៉ាមកដល់ណាអេត្រីលរម៉ាអូអត់និយាយតែគាត់វាយដែរគាត់ជាប់ឈូរ្វាយទាំងអស់គ្នាហ្នឹងហើយដូចជាដោយសារតែគាត់មានប្រលៀនឯងបាទសម្រាប់វិកគីគាត់ទៅយកឈូរ្វាយវិញអូខេថើយតើសារតែខ្លាច់កក់របស់ស៊ីរ៉ាបាទហើយក៏ដូចជាត្រេសឡាកំបោ flick កំបោ flank អីចឹងទៅហ្នឹងហើយបាទអញ្ចឹង game មានអារម្មណ៍ថាចូលមកនៅក្នុង early game ញ៉ោះគ្នាតិចតិចតិចទេដើរឆែក map ដេញ map យកមកមកខាង Cadence ខណៈដែលជាមួយថោថោ spawn មកក្នុងរយៈពេលមកកុកទៀត15វិនាទីទៀតចាំមើលអាចនឹងមានការបន្ទុះសរាយគ្នាអីជាមួយនឹងការវាយជាមួយនឹងពាកសំដីអីឬមួយក៏យ៉ាងណាខណៈជាមួយនឹង Golden គឺដឹងតែអត់ទៅហើយខណៈដែលជាមួយនឹង Vicky នៅខាង flow top lane clear ធម្មតាធម្មតានេះជាមួយនឹងការដើរបាល map ពីខាង Chu ដូចជា play សិនបាទបាទចង់ជាមួយនឹង fly run ក៏ដូចជា Vicky fly run មានការចង់បတ်ជាមួយនឹង goal ផងដែរព្រោះដោយសារតែប្រភេទលូនុចនេះនឹងការចេះជាមួយនឹង skill ទី1ដើម្បីឡើងជាមួយនឹងគេគាត់បាទចឹងជាមួយនឹងថាតោក៏មានការ spawn មកចំណែកឲ្យចាក់ goal ទាំងសងខាងគឺ level 4ទៅ level 5ទេព្រោះដោយសារតែយើងបានឃើញអាយ៉ា
វាយបាទអត់តន់វាយទេបាទអត់ទេអត់ទេវាយនឹងជាមួយនឹង flick ក៏គាត់យកជាមួយនឹង all rank បើដើម្បីបន្តការយកជាមួយនឹង level 5មកវិញដូចគ្នាបាទបាទអញ្ចឹងលេងមួយមួយលើកដៃកលែងជាមួយនឹងចិត្តកូនប្រុស VR the game បាទអូបាទអាយ៉ាការផ្លាប់ធំឡែនតែតែគ្នាលេង level 4ទល់ជាមួយ level 4 objective អាចនឹងមានតែ2អីដែរអត់បាទនៅក្នុង game នេះព្រោះថាតែឥឡូវនេះជាមួយការផ្លាប់ធំឡែនបាយមួយទល់មួយ2តែជាមួយការអុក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 គុំគុំកណ្ដាងកណ្ដាងចាយ RT បាទហើយកណ្ដាងជាមួយ Shadow ហើយមានបញ្ហាបាទជាមួយ Spell ក្រាក់គុំគុំស្នាមពីពុកប៉េតផាណូអេកូទាត់ទីកលៀនគុំលៀមលៀមយកតាមដល់ជាមួយ First Blood ពីខាង Galaxy Legend ចង់តែថោអានឹងព្រីមួយទៀតពីសមាជិករបស់ខាង CS0 បាយមិញបោកវាយទៅលើ Shadow អត់ដាច់ទេធ្វើឲ្យជាមួយនឹងការ Rotation មកពី Cadence សែនមានការទាត់ងាក់មួយជើងទៅធ្វើការយក First Blood បានដូចគ្នាបាទជាមួយនឹងផ្ទះជើងងាក់តណាមិនដូចនេះឯងមកចូលយើងលើកដៃងាក់ចូលណាស់បាទអញ្ចឹង Golden បាទមានជាមួយនឹង Glow Wing One ផងដែរសម្រាប់ First Item របស់រុនអំបាញ់មិញការ set up យកទៅថោបាទឡមដែរ Ultimate របស់ Aiki គាត់ដាក់ចោលដើម្បីដេញ Flick ចេញជំពីទៅថោ Pit យកតាមម្ដងហើយណាមួយ Team Fight ជាមួយការ Rotation មកតอมពី Garden តាដោយសារតែការឆគេហៅ50-50 map 50-50នៃ map អញ្ចឹងគាត់ងាយស្រួលនឹងការ Rotation មែនតើបាទពាក់កដាលើពាក់កដាក្រោមអញ្ចឹងបាទចង់ជាមួយនឹងអោលោតដល់មួយអាប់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 មានជាមួយនឹងបែឡងនេះតែវាយមួយទួយមួយពីរយកតែម្ដងដាថយក៏ដល់ Yes បាទដឹងតែអីយ៉ាចឹងមកដល់ណាចុះបងដាទៅអាចឆាប់ដាច់ទៅកាត់មកវិញព្រោះរត់រួយផងអស់អលីងនេះមិនចឹងអត់អីអត់តែព្រោះដោយសារបាយមិញជាមួយនឹងការហៅម៉ែពីសមាជិករបស់ CSU ប្រាប់ថា Shadow of វិញចឹងហ្នឹងចឹងចូលខាំមកព្រោះដោយសារណាមកក៏មិនជាយេយើងដាច់ប្រកាសជាខាត់ប៉ុន្តែគេចាយរហូតដល់ Flicker និង Ultimate សូមនេះអញ្ចឹងគឺឲ្យគាត់ទៅណាមួយយើងឲ្យគេបាយបដាច់លឿនអាងឆាប់កាត់មកវិញបាទអែម៉ាក្មេងតូចជាមួយនឹងកាក់ដាក់ម៉ាញូពីញូស្ទើជាមួយនឹងម៉ាណាតែមានការចូលគ្រប់គ្រងអីទេពីខាងកាដែនសាព្រោះសាស្ទើជាមួយដេមេក្រនបាទដែរបានតែត្រឹមមកតេះឲ្យរីខលទៅផ្ទះដើម្បីឲ្យសាដូងាយស្រួលគ្លីឡេតែប៉ុណ្ណោះបាទឲ្យស្មាល level គ្នាមកវិញបាទអញ្ចឹង game នេះជាមួយនឹងថោថោទី2ក៏មិនដល់ស្ពមមកវិញគ្នាសោះរយៈពេលរៀងយូរក៏ដូចជាបន្ទុកគៀវវិញមួយទល់នឹងមួយក៏ដូចជា goal លើគ្នា5មក5 goal 5 goal ងាប់បាទមិនលក្ខណៈណាស្មើដៃគ្នាមែនទេជាមួយនឹងហ្គេមទី2នេះអត់ទៅចង់បាក់គ្នាអីទេហ្គេមទី1មិនមែនវាយគ្នាតាំងអលីមកដល់លេតទៅដល់ជាមួយនឹងការបញ្ចប់ហ្គេមហ្មងយេសចាំលេតគេមែនលេតគេបាទចាឥឡូវនេះចាញ់សាណាបែលមួយម៉ាំងប៉ាំងផ្លឹបកណាដាឡើយនេះជាមួយនឹងធស្ព័នមកក្នុងរយៈពេលតែមកកុកទៀតតែមិនអត់បោកស៊ីចាប់ position បានល្អខ្លាំងយកមែនតែនកណាដែរជាមួយនឹងហ្គូលេនីមួយគឺនៅតែឆ្លោះគ្នាបន្តបន្ទុំគ្នាឡើយទេបោះវីគីលើបានមកទៀតដែរក្រៅយកលេងមួយជាមួយការផ្លាស់តបដែរវាយដំត្រង់ធាក់ចូលខាងអាអីដែរអត់បាទកន្លែងនេះសល់ឈាមតែម្ដងតែមិនអត់ជាមួយការដោះថយតែអត់មានជាមួយនឹង Shadow ទេនៅកន្លែង Control Objective ឬមកក៏យ៉ាងម៉េចកណាដែរជាមួយនឹង Shadow ក៏មិនទាន់ Recall ទៅផ្ទះដែរគាត់ជាមួយនឹងឈាមទទួលមួយដើម្បីការឡាឈាមវិញគួរគួរបាទអស់វិនចិនបាទគាត់អស់វិនចិនរៀងស្រួលសម្រាប់សមាជិករបស់ស៊ីអឺម៉ាំងទាត់ម៉ាំងផៅយកតែម្ដងជាមួយនឹងការវាយមកបានមកតែមួយ Class ទេជាប់ពេញទឹកពេញដៃម៉ាំងផាំងផ្លោជាមួយនឹងការនៅយកបានប្រធានក៏ដូចជាយកបានជាមួយនឹង Total មួយទៀតវេរណៃតែម្ដងបាទពីខាង Lin ទេបាទបាញ់បាញ់ជាមួយនឹងសមាជិករបស់ CSUN នៅតែអត់បានថតបណ្ដែបានជាមួយនឹង2ខៀងមកវិញលុយសិតយកតែម្ដង T1 Red នៅ Plus Milan Antica យកបានបណ្ដែពីសមាជិករបស់ CSUN បាទអាយ៉ាចាប់តាមក្រឹបទៅទៀតហើយបាទពីខាងសមាជិករបស់ CSUN ចាប់តាមអេមទៅទៀតហើយជាមួយនឹងការយកបាន2ខៀងអត់បាន Total Man ផុតប៉ុន្តែយកបានជាមួយនឹងខាង Plus Milan មកវិញមួយបាទចាអឺលេខកេះរីរាវម៉ាំងឆាក់មួយប្រែនប្រយដកអាយ៉ាខែដើម្បីបាញ់យកតែម្ដងកណ្ដាលពីគីនៅចិននឹងស្រាប់អត់មានការបើ Teamfight អីទេ CSUN ចំណេញមែនតែនបាន2 Red T1 Red Plus Milan ក៏ដូចជា Bottom Land បាទទោះបីជាបាត់បង់ជាមួយនឹងថតថមែនពិតប៉ុន្តែ goal នៅតែស្មើគ្នាតមួយជើងបាត់ wow អំបាញ់មិញក៏សើទៅលើតាំងកដិនសាជាមួយនឹងការដៃដល់លឿននៃការចូលទៅ flick តតប៉ុន្តែក៏ទៅសើទៅលើ flick ណាអំបាញ់មិញគាត់លឿនណារាជួយហ្នឹងហើយរាជួយយល់ប៉ុន្តែ flick មិញក៏គាត់ដៃលឿនណាជាមួយនឹងការ transform យកអាឈិនសនោះឡប់មកវិញមកញេបហ្នឹងបាទកុំអីគឺគេវាយទៅបាត់ហើយបាទជាមួយនឹងការហើយឆោឈាមតិចអត់ទៅណានៅពេលដែលគ្នាគាត់អាចជួយគាត់សង្គ្រោះបានមានរាជជំនួយ backup ជំនួយ automate បានភ្លាមហ្នឹងគឺបកវាយបានគ្រាលត្រឡប់មកវិញណាមួយមាននៅក្បែរ land របស់រុននៅពេលដែលរុនគាត់យល់នៅពេលដែលការ team fight គាត់ទៅភ្លាមយកតែម្ដងហ្គេមនេះមិនហើយតែមានអារម្មណ៍ទៅពេលបងហាយសោមទៅអត់សូវវាយគ្នាពេលខ្ញុំវិញសប្បាយនិយាយលើដោលើដោដោគេវាយលើដោលើគេវាយលើតាំងពីគូទី1ហ្នឹងតាំងពីគូទី1គូទី2តាំងSnapdragon នេះអញ្ចឹងណាស់តាមណាស់ណាស់កូនតាំងអត់ទី1អីអត់ទៅវាយគ្នាបាទច
ចឹងឥឡូវហ្គេមគឺមិនទាន់អាចសម្រេចបានបើទោះជាការនាំមុខបន្តិចបន្តួចពីខាងស៊ីស៊ុនបាញ់មិញល្អមែនតើបាទអញ្ចឹងដោយសារតែការផឹសនេះក៏មកខាត់ពេលអ្នកនដាក់រីឌីមកូនមួយដើម្បីទទួលបានជាមួយនឹង Epic Skin តែអានឹងឱកាសទេតែភាគច្រើនអាចមានមេជីកដាស់មានអីដែរលីលំនៅក្នុងនឹងបើមិននេះក្នុងករណីដែលយើងមិនសូវសំណាងដែលបើសំណាងបាន Epic Skin មួយផងដែរបាទចូល setting រីឌីមកូនអីទៅ scan QR ហ្នឹងក៏បានដែរបាទមានដូចជា skin ជាច្រើនដែរនៅក្នុង Mobile Legends បែងបែងជួនកាលឧទាហរណ៍គេក្នុងនេះគេដាក់ Epic Skin ទៅខាង developer moon tune អីច្រឡំអីដាក់ character អីក៏យើងដឹងដែរបាទហ្នឹងគេហៅបរិរាហើយចង្ការយើងមកម្នាក់ក្នុងចំនួន10000នាក់ហ្នឹងហើយយើងមកបាន collector មួយ aim លុយសុទ្ធព្រោះឥឡូវកំពុងមាន collector atlas yes អូខ្ញុំដៃតេងតាខ្ញុំដៃ atlas ដៃតេងដៃឃើញលេងហ្មងផាច់លើលេង5នាក់លេងតេងមកខកណាខកខកចំខ្ញុំអ្នកមើល live បាទលេងក្នុង live លេងតេងមិនឡោមមើលបាទបាទអាយ៉ារីស៊ូមវិញត្រឡប់មកវិញបាទចឹងឥឡូវនេះជាមួយនឹងជីងកាតាប៉ៅឃើញស្រីសើសើចញ៉ែទៅវិញហើយបើចាគេអត់មានដោស្តាយអីធ្វើដៃបែរដោងអីធ្វើដៃអីអីធ្លាកអីអីម្ដងអត់ទេហ្នឹងគឺអាសញ្ញាហ្នឹងគឺសញ្ញារីស៊ូមហ្គេមយ៉ាប់បងបើតាមគេយើងធ្វើយ៉ាងដងអីទៅតែចង់មិលីឲ្យធ្វើមែនបាទចាំភ្លាមភ្លាមជាមួយនឹងផ្ទុះខៀល3ទល់នឹង1គេដូចជា goal list គ្នាត្រឹមតែ136 goal តែប៉ុណ្ណោះយើងមើលជាមួយនឹង i team game នេះជាមួយនឹងការចេញស្បែកជើងមកណាមកវិញផងដែរពីសមាជិករបស់ CSU គឺ Fly Run ក៏ដូចជាជាមួយនឹង Stadium Side ក៏ដូចជាស្បែកជើង cooldown អាចចេញជាមួយនឹង Feather of Heaven ដូចគ្នាសម្រាប់ Wiki បាទបាទអាយ៉ាល្បាច់ល្បាមេឃ្លេមេឃ្លេមេឃ្លេទៀងលោតមួយជាប់ទៅលើលីនមុនគេយកតែរត់ប្រកាដាក់ខ្លេជីបតតែយើងលេងមួយប្រកាដេនសាចូលទៅណុកមិនដឹងថាផៅទេតែមកព្រីលេចូលតាមអាពេញទឹកពេញដីយកតែប្រកាផ្លេចូលទៅអាប់លុយរីចូលទៅមនុស្សដាក់មនុស្សតាជក់បាត់មួយ5ផ្លឹបមួយលោតដល់មួយទដុងស្ដាំងឡាឡាំងសព្រាវិញក៏ត្រីរីរីតែប្រកាខ្លេនេះជិះមើលមើលអាចមានបញ្ហាដែរទេតែយ៉ាងណាមួយប្រកាលោតចូលខាត់បោះមេឃ្លេយកតែប្រកាផ្លេអាប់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 លោតបួនធៀលដាប់មកឃ្លេយាយតើបាញ់មិញជាមួយនឹងធីម5គឺ goal លេខ 2.1k មិញអឺតើគាត់បើសិនជាក្នុងករណីរុនមាន flicker មិញគឺអត់ដាច់ទៀតហ្នឹងបាទប៉ុន្តែធ្វើម៉េចអត់មាន flicker គឺតែវាយបញ្ញុកយកតាមដងដោយសារតែ brilliant របស់គាត់ហ្នឹងអឺជាមួយនឹង brilliant បាក់ដតឆ្ងាយខ្លាំងពេកត្រូវហើយគាត់ព្យាយាមបន្តធីម5នៅពេលដែលមានវត្តមាន flicker នៅក្បែរនោះបាទធ្វើឲ្យគាត់ខ្លួនឯងជាអ្នកលងទេប៉ុន្តែមិនមែនជា flicker ទេបាទបាទចាំលៀមលៀមជាមួយនឹងការតេះយកទៅថតទី3ឯងនឹងកថាដោយដែរទេបាទសូមដាក់ក្បាលម្នាក់2 3អាយុមួយសិនកន្លែងនេះជាមួយនឹងការចង់ចូលមកកន្តែដូចជាមិនសំណឹមនោះទេបាទដកថយក្រោយវិញមួយសិនកណាដឺរបស់បាននិយាយជាមួយនឹង Flick 50បាទហើយបាទជាមួយនឹងការលេងទៅកាន់ Feel កាច់គឺកាច់របស់គេមែនបាទជាមួយនឹងឆ្កែនៅកាច់បាទបាទចុះឥឡូវនេះខាងផ្លាប់ថំលេងចង់អុកឡុកយកជាមួយនឹងអោចាស់ទាត់ម៉ាំងប៉ាំងប៉ាវយកតែដល់បាត់បងបោះស៊ីអានមានបញ្ហាតែកន្លែងសោះឈៀតដល់ដៃនៅដាច់ដូចគ្នាបាទជាមួយនឹង Team 5 Brilliant Ruby Diron ចូលជួបមកនៅយកបានជាមួយនឹង Kill ទៅលើ Shadow តែយើងក៏លេងមួយជាមួយនឹងការ Dance ដកថយក្រោយវិញបាត់ហើយ IQ ក៏ចាយជាមួយនឹង Automate ហើយដូចគ្នាបាទស៊ីគាត់ភ្លេចមកក្រោយតែគាត់អត់ប្រើ Automate តែគាត់ប្រើ Skill ទី1បាទមកអញ្ចឹងទៅឆេះដាច់ប្រើហ្នឹងហើយបាទអញ្ចឹងបាញ់មិញនេះជាមួយនឹងមកធីម5 Romado ជាមួយនឹង Experience Lane ប៉ុន្តែ T2 Trend នៅខាងផ្លូវបន្ទំលែងក៏មានការកោះបានប៉ុន្តែពីសមាជិករបស់ Season បាទហាន់ហើយខ្ទេចទីទឹកតាមហើយកន្លែងនេះចាំមើល Galaxy Legend អាចធ្វើការ comeback ដូចជាមួយនឹង game មុនដែរទេគណៈ game មុនចឹងហ៎យាយអេបាទមានការប្រើ Skill ចាញ់ជាមួយនឹងត្រីឆ្លាមប៉ុន្តែបាទចាញ់ទៅមកទៅមកត្រីលោម៉ាហ្នឹងហ្នឹងបាទបាទដល់ Fit លោម៉ាលោម៉ាត្រីលោម៉ាហ្នឹងហើយបាទនេះជាមួយនឹងត្រីឆ្លាមដែលតែឆ្លាមពូជលោម៉ាអញ្ចឹង The Make Ranking សម្រាប់ Top 3មាន Zack ក៏ដូចជា Shadow ផាវៀក៏ដូចជាជាមួយនឹង Stream TC គឺលេងជាមួយនឹង Trosla បាទតែលេបឡប់លេបឡប់អីនាទីអត់ទាន់9ទេណាតែ Flick Level 14ណាសំខាន់លេត 3K Goal ណ៎និយាយទៅ 4-0 និយាយទៅ 3K ហ្នឹងនៅ Flick អត់អស់ហ្នឹងសម្រាប់Flick Game 1ហើយ Game 2នេះដូចគ្នាបាទវាយចាញ់2 KD របស់គាត់ហ៎វាយចាញ់2បាទហើយតើសាមុនហ្នឹងគាត់6 kill បងគេវាយដាច់ហ្នឹងហើយចាំឥឡូវគាត់5 kill ចាំ1 kill ទៀតដាច់ហ៎និយាយលេបាទចាំឥឡូវនេះអាយ៉ាចូលលោតចូលខាំអាវអាវតែអត់ទេយកតពមទេកន្លែងនេះជាមួយនឹងការដាក់កក Class A អត់ទាន់បានលោតអីទេលោតខ្លោចដើម្បីការដោះថយតែនឹងយកបានជាមួយនឹងវត្តមានរបស់ Shadow ដងដែរទេម៉ាំងប៉ាងបាត់បងជាមួយនឹង Shadow ទៀតបាត់ហើយ2 6បាទឥឡូវឈឺ6 kill ទៀតហើយបាទ2អេអាស្អីហ្នឹងអេអូអញអាអងប់អេអត់អីអូអត់អីអត់អីអត់អីមិនប៉ះអឺមែនហ្នឹងហើយយើងចូលមកលឿនពេកព្រោះរសារសមាជិករបស់ CSU គឺវាយនៅ T2 Trade Camp ផ្លូវ Top Lane ហើយរ៉ុកកែតមកដាយោបាទចូលជាមួយ Lord គឺមានការ spoil មកវិញនេះគ្នាជាមួយនឹងសមាជិករបស់ CSU កំពុងធ្វើការយកជាមួយនឹងការ spoil ទៅហើយ
បានរត់ពីយកតែម្ដងមិនគាត់ទី3យករត់អញ្ចឹងហ្គេមនេះជាមួយនឹង CSN Early Game នៅតែព្យាយាមធ្វើបានល្អដូចជាហ្គេមទី1ដូចគ្នាតើចាំមើលជាមួយនឹង Galaxy Legend អាចនឹងធ្វើការ White Comeback មកវិញបានឬក៏មិនបានយើងមើលជាមួយនឹង Lord អាចនឹងដើរទៅផ្លូវ Top Lane បាទហ្គេមនេះដូចជាមានអារម្មណ៍ថា CSN ដូចចង់វាយមកច្រៀងមកទេបាទបាក់បាក់ហ្គេមនេះបើសិនជាក្នុងករណីថាកដិនសាចូលតតតែមិនដឹងតតពីណាគេទេដំណាក់កាលនេះហើយបាក់មែនតើទោះជាតតទៅអាចនឹងបុកអត់ដាច់ព្រោះតែសាវីគីមិនតន់ជាសថីអីនៅក្នុងហ្គេមនេះតាឡៅទេហើយអាយគីមកផ្លែតហ្នឹងគាត់ជាប់កអូតូម៉េតរបស់គាត់ហ្នឹងក៏បាញ់អត់ចាញ់ដែរបាទលីនមិនតែមានអីណាស់ណាទេបាទរំពឹងថាយើងយកមកលេងនៅក្នុង Early Game ប៉ុន្តែដោយសារតែ Early Game គុណសម្បត្តិបានទៅលើរ៉ាមមួយចំនួនដែរបាទជំនួសការតតបានល្អនៅក្នុង Early Game តែរ៉ាតែខោនធ្វើវិញបានរហូតបាទចេះខ្លះទេតើបាក់ផ្លាប់ខាងផ្លើមីឡែនជំនួសការដាក់កទៅលើតរ៉េតយកតែបោះអត់មានជប់ជុំរបស់យូរទេឥឡូវនេះជំនួសការបើទីផ្លៃយកទីទូតរ៉េតអត់មានខ្វាយខ្វាយទៅក៏រត់ក្រៀងជួនផ្លៃជំនួសការដកធ្វើរត់ប្រែប្រយយកតែម្ដងខ្លះដូចជំនួសពីគីសោះជាមបៀតែប៉ុណ្ណោះអាយ៉ាអស់ស្គីលលិចតិចទីបានហើយបាទខាងបុយរុនអត់មានអីកម្បោជំនួសឡោទេតែនឹងធ្វើការគូដអនក្នុងរយៈពេលប្រហែលជា10វិនាទីក្រាស់ទៀតចាំមើលការសមាជិករបស់ Galaxy អាចការតុបជាប់ជាមួយនឹងឡោនេះដែរឬទេឬមួយក៏អាចដាច់ជាមួយនឹងផ្លូវមួយណាមួយក៏យើងមិនទាន់នៅគ្នាការសមាជិករបស់ Galaxy ចែកជើងគ្នាជាមួយការលីតរហូតដល់ 5.6k goal បាទការសមាជិករបស់ CU ទូកម្បោតការដុកបុកតូមិនខ្លាំងយកមែនតែនជាប់ជាមួយគុនត្រីបើជាមួយរមែកផ្នែកការផ្លឹមលែងគឺអាចជាមួយមីនៀនតែកន្លែងនេះជាមួយអេម៉ាអេម៉ាជាប់ជាមួយខ្លះសេជាមួយការបេតបេរ៉ៃទៅចាញ់មុននឹងជាមួយនឹងអាការដេសាស្ទាត់ម៉ាំងប៉ាំងប៉ាំងតែដែររបស់ខ្លះសេជាមួយការលោតស្ទាត់អោចូលតែម្ដងសោះជាម្នាក់ដៃម្នាក់ដៃចូលតោងចូលផៅលឿនទេតែមានហេរ៉ូផៅលឿនទេហេរ៉ូផៅលឿនគឺអាឡៃទៅទប់ផ្ទះវិញទេបាទប្រកាន Galaxy Legend បើបាត់បង់តែផ្លៃបុកស៊ីមួយតែប៉ុណ្ណោះប៉ុន្តែទាញយកមកវិញបានពីរ៉ូពីកដិនសាក៏ដូច Shadow ពីសមាជិករបស់ CSN ហ្គេមមកបែនជាមួយនឹងការចុច Winter Crown នេះគឺល្អខ្លាំងតែពីស្រីមកទីស៊ីបាទមិញប្របាតូនណាកដិនសាដោះដាក់តតចេញយកបងបាទតតអត់កើតទេចោតចោះទេនៅពេលដែលសមាជិករបស់ខាងក្រុម CSN គាត់នាំមករហូតដល់ 5k នេះហើយហើយណាមួយគាត់នៅដល់15នេះអំបញ្ញមិញហ៎បាទចឹងជួយគាត់ពិបាកនឹងការសម្រេចចិត្តមែនតើសម្រាប់កដិនសានៅក្នុងហ្គេមមួយនេះអុយមុនលុយវិគីអុយលុយ8000បាទម៉ៃក្រូតអូតើមានជាងលូនអត់ទេមានជាងបុយរុនទៀតណ៎បើអឺ fly fly រុនគាត់ចង់ចាញ់ជាមួយ Holy Crystal ដែរចិត្តចិត្តចិត្តចាញ់ហ្នឹងបាទនៅតែ recipe មួយទៀតណាបើបន្ទាប់ពីនឹកកញ្ញាពេឥឡូវគេពេមួយសិនអូកញ្ញាពេឯងបាទអាហ្នឹងអូឌៀនហៅចឹងមែនហ្នឹងអូឌៀនទឹកចាណាបាទតើជាកញ្ញាប៉ែរបាទសូមណែនាំជាមួយនឹងឌូសារ៉ាម៉ូថ្មីគឺកញ្ញាប៉ែបាទហ្គេមបាញ់មិននេះជាមួយនឹងការវាយត្រឹមបើវាយគ្នាយើងមើលឃើញជាមួយនឹងការវាយដូចជាត្រឹមថថទី3បាទយ៉ាព្រោះបាញ់មិញមិញយើងឃើញលុយរបស់វិគីតាច់ជាងលុយរបស់អលច្រើនជាងលុយផ្លៃរត់ប៉ុន្តែបាទ team fight បើរុនធ្វើបានច្រើនជាងវិគីពួកវិគីអត់បានចូលវាយទេគេបញ្ចុះខ្លាំងណាស់បាញ់មិញហើយណាមួយបើរុនគាត់ធ្វើបានដោយសារគាត់មាន brilliant បាទ order បើ order chaos ហើយនឹង order ហ្នឹងហើយ chaos អស់ហើយគាត់បើ order ចោលទៅគាត់ ultimate ឆេះតកង់តកង់យកតែតែត្រូវចាំអាលូណុកពេលអស់មកហ្នឹងទៅអស់ហើយយល់លីងណាពីខ្លួនហ្នឹងមានទេបើសិនជាវាយ shadow ដាច់អត់លឿនអាចនឹងធូនកកវិញណាតែតិចទៀតគីឡូគាត់បានពី Holy នឹងហើយគាត់យកថែម Divine កលែមួយហើយបានយក Winter Crown មួយក៏វាជារឿងមួយល្អដែរក្រៅពី Flicker Spec Flicker អេមកទៀតហើយបើលោចសតអេបាទចាំលៀមលៀមជាមួយនឹង Game នេះ Goal Lead 5.4k ក៏ដូចជាបន្ទុក Kill វិញ11ទល់នឹង4សម្រាប់ CSN រងចាំតែ Lord In Hand មួយនេះកើតមកដើម្បីធ្វើការ Fast Slot ក៏ដូចជា End នៅក្នុងនាទីក្រោម18នាទីនេះអត់បាទបាទយើងចាំមើលសិនព្រោះរសាតាមិនហ្នឹងគឺសល់ 4k គ្រូជាងឥឡូវនេះឡើងរហូតដល់ 5.4k វិញបាទទៀតហើយការសមាជិករបស់ CSN បាទមកប្រាវនេះសុទ្ធយកសុទ្ធយកមកជាមួយនឹងបុយរុនធ្វើគុនលៀងទូជាមួយនឹងហ្គេមការីមុនហ្នឹងរសាហ្គេមការីមុនហ្នឹងពិបាកបាយខ្លាំងពេកឥឡូវនេះមានដូចជាអាស៊ីរ៉ាមានដូចជាជាមួយនឹង Fly Boxy មានដូចជាជាមួយនឹងតារាស្នាព្យាយាមបើកមុខឲ្យគាត់គឺគាត់ដឹងថាសบายភ្លើតភ្លើនជាមួយនឹងភ្លើងកង់ម៉ា Brilliant All យកតែម្ដងបាទជាមួយនឹងទឹកដៃលូណុកមីនេះអាណិតកាដែនសាខ្លាំងមែនតើហ្មងជាមួយនឹងការទាត់បានក្នុង Early Game រហូតដល់2ដងប៉ុន្តែដោយសារតែយើងបានឃើញអញ្ចឹងអាស៊ីរ៉ាគឺគាត់អង្គុយចាំ counter ទេអញ្ចឹងមូលហេតុហ្នឹងឯងការទាត់បាន2ដងនៅក្នុង Early Game អត់អាចជូនជាមួយនឹង Team Fight គាត់អត់ធ្វើបានល្អទេបាទដាក់ឆែកជាមួយនឹង Map មួយខាង IQ វេរ៉ៃតែម្ដងបាទជាមួយនឹងការឆែកស្មារតីយកលេងមួយជាមួយនឹង Lord នេះសល់ជា 30,000 អាចមានការបើកបន្ទុះសរាយអីម៉ាំង5ឯងដល់អត់ឃើញជាមួយនឹង Map របស់ Box Seat គ្នាខាង IQ ដាក់ខិតមុខមកតិចក្អួតមួយជាមួយនឹងគ្រាប់ធុញជាតិកណាដាឥឡូវនេះយ៉ាតែតែលេងលេងសាយសាយលេវ15ទល់លេវ15ទេកុំលេងសាយមួយព្រមខិតកណាជាមួយនឹង Box Seat គាត់ចុចជាងស្ទីលហើយដូចគ្នាតើបើកណាជាមួយនឹង IQ នៅចិត្តនឹងអត់ទាន់បានបើកជាមួយនឹង Adamet អោយយអត់បានទីអូនត្រៀមបានមុននឹងជាមួយនឹងការទាត់ប៉ាំងប៉ាសេខោធ្វើវិញលៀបលៀបមិនភ្លេចមកចាំយូរតែបាត់បងបុយរុនបាត់ហើយបាត់បងបុយរុនអាយ៉ាសាដូម៉ាំងទាត់អោបោះអោមិនផ្សល់វាយចាំបែកដែរទេកន្លែងនេះជាមួយនឹងការបែកប្រាសោះជាម្នាក់ដៃម្នាក់ដៃតែប្រហែលអាយ៉ាមានបញ្ហាគីគីអា
ับลูกจังการปังพลับซาเจมส์ตามไล่ตามระยะประกาศตามบอลจมูกตีกระโจมยังเวกี้ชอตดาวน์ไวบ้าบัดบองบ้านจมูกบัดบองจมูกหนังลมแม่เพื่อไปตายสมาชิกบอลกันละซิลิชันน่าจะโยจมูกหนังไวบ้าบ้านก็โดนซาวเปียโรไอคีจิมวยหนังวิกิปตายยังมาจิมวยหนังมินิเอ็นกอกเมียงกากรจิมวยหนังทีสี่แต่ในครั้งเพลย์ท็อปแลนด์ในครั้งนี้ก็โดนจิลล์ดาร์เตอร์เพลย์ท็อปแลนด์ปตายยังมาจิมวยหนังวิกิกับเมียงกากรจิมวยหนังทีตูเรนในครั้งเพลย์มิดแลนด์มาแทนที่ปีเตอร์คือชิงวยโยตามต้องมาแทนจิมวยหนังพ่อพ่อเบอร์มาแทนที่จิมวยหนังกากระเตะชูโยชูโยจิมวยหนังดอกถอยทอมนะไม่เมื่อวิกิมีนเป๊ะจังเลยมีนะมีนยงขวาขึ้นโกลวิกิปนักยงมาโฮลิตึ๊ดปตายแม่งคลิกก่อนอเมโรสโกลเนาะดับเพลย์เฉยนะรับเพียร์ชัดดาวน์มวยลุยซ้อมงูเอือมีไอเดียแถมไปหอบสมรอยอยู่นะนั่งโจนะมาติเมกฟลิกมากันแล้วปะแต่ไอ้กี้ก็มันน้อยได้ชมวยนะเฮโร่ซัสมือนี่ว้าปะแต่ไม่เบอร์เนี่ยได้ช้อนช้อนอันมองช้อนอันอ้อยกระแดนสายกระแดนสายตุ้งมวยตกไปมวยนั่งมวยตกไปนั่งคอยปะแต่มวยตกไปนั่งคอยแต่หลายเม้งอันใหญ่ถ้าไอ้กี้ก็ควาล้อได้ฟลิกเม้งได้กินกระทาแฟแล้วแต่ตามปะแต่ฟลิกนั่งพอดมาไหนฟลิกเขาก็พอดมาไหนนั่งบ่วิกิได้ดักบัตรนั่งมาของไอ้ดักบุญเนี่ยอ้าวอ้าวตัวก้อนเนี่ยดักจะได้แต่ดักบุญเนี่ยจะสอนมวยบ่ของไอ้ใครสดบ่โอ้ไม่ก่อนว้าวบ่จากนั้นนี่ชิมวันเกมมันตอนเชียบบัลเลนไอ้นานาเต้ดับบุญตัวชิมวันนั่งปรามบุญบัลเลนเนื้อบัลเลนอุ้ยมาซิมไฟมาเหม็นแผงเคเชียงแผงเคสอนบุญหน่อยอ๋อเดี๋ยวตายเคยเกมบ่ากระเบียดจังเบียมตอนบัลเลนไอ้นานาเต้บ่ได้ซาตาเกมนี้มีแต่วิกิยังเคยกูสมาร์ทแต่เกมมีแต่วิกิมวยนั่งเกมมีแต่วิกิดิแม่ใช่ตอนมีลุยดิมันจะซาบ่อยร้อนได้ดาซาแต่เคไฟก็ดักตึคือเลยมีดิเมจได้เป็นจริงอ๋อเดดาซาแต่ด้วยอย่างงี้มันนั่งจังกระแดนซากะโจ3เนี่ยบ่อยร้อนก็ทํามาปราวนั้นก็บีเลยไม่ได้หรอเนาะแต่มันบ่3เนี่ยนครบ่ได้นั้นจังเกมันฟรีดิเมจตะเลบ่อยร้อนบ่อยร้อนตึตามานั้นคืออ๋อให้ถ้ามีฟลิกติดไปนั้นมันบ่ได้ดาซาจังแจ้เอาเครดิตตึกระแดนซาตอดบ่อยร้อนนั้นนั้นมาตอดนั้นมาตอดนั้นบ่อยร้อนเธอจังยอมหมองบ่าจังเกมนี้ชิมวยนังแกสมาโกลคนี้มาเว้นปะตายยังมือคืนชิมวยนังซีซูงกอดในตะกร้อนน้องชิมวยนังแมปโดยคนี้บ่าเอาไว้ได้สำคัญชิมวยนังสเปรย์ก็โดยเชียร์แต่ไม่ได้คือเมียนเรียงเรียงคนต่างดอกบ่าสตันกิจราเดี๋ยวตาสตันซีซูงกิจราบ่าบ่าคอฟไลท์ไอพีกลาซีมเติมเมียนสตันในประมาณนู้นเต้บ่าเมียนแต่ล็อกบ่าชูตัวบ่าชูไอติดตัวเต้ขนาดได้ชิมวยนังสามเมนต์สู้ดาสตันในประมาณนี้บ่าจังเกมคือกอดตัวไปเชียร์เกมโกลสมาคนี้แมนปัดปะตายคือเธอเฮียมประหยัดมันติดตัวสามมาชูรถไฟระบบวิกิ้นเนี่ยชดได้ชดแก้ป่วยวิยาสาห้ามล้มมั่งปริเลียนจมอนรูปีดิลกยาวตามเราจมอนกาชงลาวจมอนเชี่ยมตายดอดลายจมอนจมอนบอยรอนบาดบอยจมอนบอยรอนมาไว้ดึกนี้มวยจอจมอนมวยตายจะทำไมนสซาจมอนเกียร์ไฟชงพรานได้นสซาจมอนไอคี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 ฟลิกเกอร์มาตการดอต้อยตายยึกเลยมวยจมอนไอคีรอดอนเงี้ยกล่าวมีจมอนซาได้เตะกันไรซาเชี่ยมตามไปได้จมอนการชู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 อันมีจมอนคู่ดาวไม่เตะไม่ปีมวยเลชแก่เรียงเรียงไอคีเลชแก่ซาเชี่ยมไรมีจมอนพาซิลตายตายการเอ็นแกมได้เตะกันไรจมอนการไฟปรามมวยยาวไปยาวตามเรากระดานมีเนียนมากรอบมีเนียนมากรอบมีเนียนมากรอบไม่ได้มากรอบเต้ไอ้ไม่ได้มากรอบเต้ว้าวลินทบกาตบชิมวยนั้นไม่ได้มากรอบในบอลออกลับได้ชิมวยนักการชายหรือตรีหายปกชิมวยนักการดัสเกียร์เตอร์ขังกราวลูดเกิลโยตามต่อบ้ามันนั้นก่อนลวดสบายทีมเตยจุดปีเด็ดโอ้บ้ามันได้จุดปีด้วยคู่ดาวอัดเมียนนะนั่นเองอัดเมียนอัดเมียนเราแบบนั่งบ้าแกเต็งตกเช้าบ้าล้อคาราเมเตนฟิลินเซลเกมมันเองชิมวยนังกาซอลอัตเตมิเนียนมวยปะตายซอลเชียงติ๊กได้มาตรีดักโดไม่ขอโจเตอร์ดิตรีดักนะบ่แต่ไม่แอมบ่อยร้อนได้บ่บ่อยร้อนเยอะบานวิกกี้บ่ไม่บ่วิกกี้อัดนัดจับวิกกี้อัดนัดวิกกี้ไรเป็นไรบ่วิกกี้สมาร์ตปังอาร์ตี้ไฟเบอร์ชูเยอะเชียงโตแต่ดาซาดาฮาร์ดดังยังเกมเหมือนเดิมหาเชียงโตเลยบ่แล้วมาเห็นข่าวจีบแล้วจับชิมวยนังโอร์คอร์มวยตามโดนดับไปตบชิมวยนังไม่จีดีเฟนก็โดนจีพีซิคอร์ดีเฟนแต่ไหนนี่อ้ายมาแอนดาซามินสเปลงงอ๊อตสเปลงงมาไม่ไอ้ดาซาดามิกดกูดโอ้มินเนนไปเล่นโอ้มาเรายังอ้ายนั่นแบบมาแอนแมนแตนมองโบซาโดนบ้านใจเย่เย่เย่ลึกได้ลางรวมอาร์ซีอัดเมียนชิมวยนังฮาซิลเต้กลมเลยสายบนพรมลีคัดกันอาดายเราได้ประหยัดลีคัดเลงไปตาอ้อยบ่าจะนำไปตากลมเลยเลยตากลมเลยเลยโอ้ไอเด้บ่าอัดเมียนเลยเป่ะจังแกนี่ชิมวยนักการเลี้ยงหลอดมือนี่หลอดร้อมแต่หลอดเพราะเพื่อนตัดเชื่อมแบกรับป่ะจังแกนี่ชิมวยนักสำหรับวิกกี้บัตเซนจิก้าล็อกพิสมาจันทร์บอสเซียซุนออดล็อกแต่เลือกวิกกี้บ้างนะแกนี่วิกกี้เนี่ยทุกการไวออกแล้วมั้งดอก
បាទបោះមិញកលាសាមិញកសារបយរុនមានមក Brilliant រៀងអែមតែឥឡូវគេមាន Old Call ឡាឥឡូវគេមាន Old Call លេខកេះមក Space Block Flick បើជំនួយ Team Fight មុនគេយកតែដល់ VK VK អត់ឡើងជាមិនតាន់តែបាត់មកជំនួយ VK បាត់ហើយក្រោយនេះអាចមានការ End Game ដែរទេយើងគេលេងមើលជាមួយនឹងការនៅសល់តែ2នាក់តែប៉ុណ្ណោះអត់មាន Hero ទប់ទៀតទេបាទរ៉ាក់នុងគូត្រាចូលទៅវាយជំនួយផ្ទះយកតែដល់ Game ទី3 Welcome យើងអស់គ្នាហើយកណ្ដាលឥឡូវនេះជំនួយការបាយចែកយកមីនសល់ក្នុងក្រុមចុងក្រោយតែប៉ុណ្ណោះជំនួយការបាត់ឡាមួយយ៉ាពេវ៉ាវខ្លាំងមែនទែនជាមួយនឹងហ្គេមទី2នេះមិនឲ្យបាត់មកការដូចហ្គេមទី1នេះពេញសមាជិករបស់ Season តែគាត់ជាមួយលទ្ធផល1ទល់នឹង1ទៅលើទីអកលាស៊ីលីចិនបាទ1 2 1ទេដូចតែបាននិយាយអូខេខ្លាយអូវ៉ាវហ្គេមគឺមិនទាន់ចប់រឿងទេជីបជីបអត់មានអ្នកលូតអត់មានអ្នកដេកអត់មានអ្នកហាមាត់អត់មានអ្នកស្ញាបអីទេគឺយើងចាំមើលជាមួយនឹងហ្គេមទី3ទាំងអស់គ្នាបាទបាទយើងតែគ្មានការជន់លើកអីបាទអញ្ចឹងយើងឃើញត្រាស់មាញ់មាញ់អ្វីដែលគាត់ flexible ល្អមួយគឺគាត់នឹងការ pick យកលោក knock មកលេង Golden Smile ជាមួយនឹង Harrit បាទតោះជា goal early game គាត់តាមមិនតាន់ដល់ Vicky ក៏ប៉ុតមែនប៉ុន្តែលោក knock ហ្នឹងគឺ damage ឌូជា AOE damage នៅពេលដែលគាត់លេង Chaos ហើយនឹង Order បាទអញ្ចឹងមកបូក damage នៃការលោតជន់ពី Tressla លោតជន់ពី Edit damage ដែលគេហៅថាបញ្ញុកទៅគឺនៅតែដាច់ទៅលើ Vicky ព្រោះ Vicky គាត់យក Spell Purify ហ្នឹងតោះជាយកចុច Spell Purify ពី remove តែ immune effect តែមិនបាន remove នៅdamage ដែលចូលខ្លួនគាត់ទេបាទដាច់ឆែតដាច់ damage ទៅគឺអត់មានអី damage ដែលបញ្ចេញមកវិញដូចគ្នាប៉ុន្តែ game 2នេះ Boy Run ធ្វើបានល្អចំពោះការលេងរបស់គាត់គាត់ធ្វើបានល្អតែដាក់ទៅគេមិនបានវាយហ្នឹងគេមិនបានវាយប៉ុន្តែ game នេះយកលុយដូចមកត្រូវចិត្តយកមកនិយាយតែ game ហ្នឹង Vicky ដើរផ្លូវចាស់របស់ Boy Run game 1បាទមានលុយ